Hello សួស្តីបងប្អូនអរគ្នា អានេះ ហ្នឹងហើយបងប្អូនសូមធ្វើវីដេអូលក់អីវ៉ៃវ៉ាន់ជាមួយកូនពៅកូនកូនពៅហើយកូនកូនច្បង OK ណូកុំយន់កុំញ៉ាំកូន ថ្ងៃនេះយើងមកនិយាយគឺរឿងអឺ ស្អីគេអាហ្នឹងស្អីគេកូន អាហ្នឹងអឺគេជា កតុយប្រៃឡាន កតុយប្រៃឡាន អាហ្នឹងតម្លៃប៉ុន្មាន តម្លៃវា5ដុល្លារ OK សួស្តីបងប្អូនអានេះជាកតុយប្រៃឡានរបស់ជូកូអឺកម្លាំងរបស់វាគឺ30វ៉ាត់ហើយវាមានក្បាលរបស់វា2គឺរុនរបស់វាគឺមាន2អឺមួយ USB ហើយមួយទៀត Type C 30វ៉ាត់ណាបងប្អូនអញ្ចឹងអឺបច្ចុប្បន្នយើងមាននៅក្នុង stock ស្រាប់ហើយតម្លៃវាធូរថ្លៃមែនតើគឺតម្លៃយើងលក់តា5ដុល្លារទេតម្លៃអញ្ចឹងបើសិនជាមានចំណាប់អារម្មណ៍កំងមកបានបងប្អូនហើយយើងមាន stock ស្រាប់ហើយមានយើងមិនមែនមានតែ model ហ្នឹងទេយើងមាន model ផ្សេងទៀតដូចគ្នា នេះនេះ model ណាកូន model នេះ OK សួស្តីអានេះជា model នេះគឺអឺកម្លាំងរបស់វាគឺសរុបវា80វ៉ាត់ហើយវាមានរុនរបស់វា14គឺអឺ Type C 2ហើយនឹងអឺ USB 2អញ្ចឹងអានេះគឺល្អប្រើហើយបុអ្នកដែលគាត់មានតម្រូវការសាកទូរស័ព្ទច្រើនណាក្នុងពេលតែមួយអាហ្នឹងគាត់ប្រើអានេះទៅគាត់ប្រើអានេះជារួមគុណភាពវាគឺអឺ มันនេះគឺស្តៀងស្តៀងគ្នាគឺសុទ្ធតែល្អដូចគ្នាគាត់ថាតម្រូវការវារូបរាងវាក៏ខុសគ្នាតម្រូវការក៏ខុសគ្នាដែរអានេះតម្លៃវាគឺលក់ជូន6ដុល្លារ6ដុល្លារនោះ5ដុល្លារនេះ6ដុល្លារអញ្ចឹងវាអាស្រ័យទៅតាមជម្រើសរបស់អតិថិជនគាត់ចង់បានអតិបងប្អូនចង់បានមួយណាអាចកំងបានព្រោះឥឡូវយើងមានស្តុកស្រាប់ទាំងអស់ ហើយខុសគ្នាតែ1ដុល្លារ ខុសគ្នា1ដុល្លារហើយខុសគ្នា1ដុល្លារហ្នឹងខុសគ្នាទៀតអានេះវាមានរុនរបស់វា4អានោះរុនរបស់វាតា អឺ 2ឯងអញ្ចឹងវាខុសគ្នាតែលើរុនអឺដោតសាកទូរស័ព្ទហើយអានេះកម្លាំងសរុបរបស់វាគឺ80វ៉ាត់អានោះត30វ៉ាត់អញ្ចឹងវាខុសគ្នាច្រើនដែរប៉ុន្តែតែតងគុណភាពនៃការប្រើប្រាស់គឺមិនខុសគ្នាទេបងប្អូននិយាយទៅយើងប្រើតាមតម្រូវការរបស់យើងអញ្ចឹងបើសិនជាបងប្អូនចង់បានរុន2ក៏បានរុន4ក៏បានដែរហើយយើងមាន model ផ្សេងទៀត នេះអានេះមាន3 អានេះវាមានអានេះតម្លៃវាគឺ6រៀលដូចគ្នាអានេះវាមានរត់3សរុប5 55វ៉ាត់អញ្ចឹងវាមានជាប្រភេទ quick charge ទាំងអស់ទៅជា fast charge ទាំងអស់បងប្អូនអញ្ចឹងអឺចង់បានមួយណាក៏បានដែរហើយមាន model មួយទៀតអានេះអឺលក់ជូនតា4ដុល្លារកន្លះទេអានេះក៏សាកចូលលបឿនលឿនដូចគ្នាអានេះអឺ20វ៉ាត់អានេះ20វ៉ាត់ទេតែលក់តែ4រៀលកន្លះហើយអញ្ចឹងអឺបើសិនជាមានចំណាប់អារម្មណ៍អាចកំងបានហើយយើងមានសេវាដឹកជូនអរគុណច្រើនបងប្អូនអរគ្នាអរគុណ។